ในครั้งชนะปีปอนด์ดับไว้หนึ่งปีปอนด์ดับบุญอังกาโกดาวยุติท้อชิมวยนักกำรองปัญหายุติท้อปันนอกจุนหรือการบังคับจำนวนบุญแสดงปีปัญหายุติท้อแล้วซาซาตัสการบุชีได้มองปีบรรดาแห่งเนียนนมเป็นซิมเรียบบัตบองนักกรองเรเซนุวิดีโอนี้โปรโมทกระดองในการดอกสร้างปีการส่งที่ได้ปุยยงมันก็ชิมวยปุกก่อนអញ្ញខ្ញុំឈ្មោះធីលីភាជានិស្សិតឆ្នាំទី3ក្នុងមហាវិទ្យាល័យនីតិសាស្ត្រនិងវិទ្យាសាស្ត្រសង្គមនៃសាកលវិទ្យាល័យវិបរៃខេត្តបាត់ដំបងសម្រាប់ខ្ញុំយុទ្ធធមមានន័យថាភាពស្មើគ្នាមិនលំអៀងនិងត្រឹមត្រូវទៅតាមច្បាប់ចំពោះខ្ញុំតល់ខ្ញុំយល់ថាយុទ្ធធមគឺជាភាពស្មើគ្នាចំពោះមុខច្បាប់ខ្ញុំយល់ថាយុតិធម៌គឺមានន័យថាភាពស្មើគ្នានៃអំពើល្អនៅក្នុងប្រព័ន្ធផ្លូវច្បាប់ភិក្ខុសោចន្ទរីកងនៅវត្តកណ្ដាលទីក្រុងបាត់ដំបងហើយសប្ដងថ្ងៃអាត្មាសិក្សានៅសាកលវិទ្យាល័យវាប្រៃតាមការយល់ឃើញតាមគំនិតរបស់អាត្មាពាក្យថាយុតិធម៌នេះគឺមានន័យថាភាពស្មោះត្រង់ឬក៏ភាពស្មើភាពទៀងត្រង់ភាពត្រឹមត្រូវភាពពិតដែលយើងចង់បានគ្រប់គ្នាដែលនេះខ្ញុំបានមកចូលនៅទីនេះនេះខ្ញុំចង់និយាយអំពីពាក្យថាយុត្តិធម៌យុត្តិធម៌គឺមានន័យសម្រាប់ខ្ញុំគឺមានន័យថាយុត្តិធម៌គឺភាពស្មើគ្នាសមភាពរបស់ប្រជាពលរដ្ឋគ្រប់រូបនៅចំពោះមុខច្បាប់មិនថាអ្នកនោះជាអ្នកមានឬអ្នកក្រអ្នកមានអំណាចឬក៏អ្នកគ្មានអំណាចគឺយើងទាំងអស់គ្នាគឺត្រូវតែមានយុត្តិធម៌ត្រូវការយុត្តិធម៌សម្រាប់ខ្លួនឯងទាំងអស់គ្នានៅចំពោះមុខតុលាការការគោរពសិទ្ធិគ្នាស្មើភាពគ្នានៅចំពោះមុខច្បាប់ទាំងអស់គ្នាខ្ញុំយល់ថាប្រព័ន្ធយុត្តិធម៌នៅកម្ពុជានឹងរីកចម្រើននៅក្នុងថ្ងៃអនាគតទៅយុត្តិធម៌នឹងអាចមានការរឹតបន្តឹងខ្លាំងនិងមានការអភិវឌ្ឍខ្លាំងចំពោះប្រព័ន្ធច្បាប់ក្នុងប្រទេសកម្ពុជាយើងសប្តាហ៍ថ្ងៃនេះបញ្ហាសម្រាប់ប្រទេសកម្ពុជានៅថ្ងៃអនាគតសម្រាប់យុត្តិធម៌នេះគឺទាមទារឲ្យមនុស្សគ្រប់រូបចូលរួមទាំងអស់គ្នាហើយដោះស្រាយរាល់បញ្ហាទាំងឡាយណាដែលកើតមាននៅក្នុងសង្គមជាពិសេសគឺស្ថាប័នគ្រប់ស្ថាប័នទាំងអស់